ចង់ដឹងមិនមានអង្គនេះយ៉ាងនេះដែរនៅថ្ងៃនេះសប្បាយចិត្តដែរអញ្ចឹងណាព្រួយអូនឯងធ្វើការនៅវិសាធរអត់អញ្ចឹងបើតកែអូនឯងក៏ដឹងបងមកតកែដែរអាយអាយអូមិនទៅដោយសារតាភ្ជាប់វាគាត់ខ្លួនថាមានសូសាវ៉ាណែប្រូតាលបងអត់ដែរបងដែរសាវ៉ាអត់អត់ដែរស្មោះខ្លាំងណាស់សួស្តីអ្នកទាំងអស់គ្នាខ្ញុំសូដាវីអូខេចូលរួមកម្មវិធីជប់ពីរបស់បងហេមីតានិងបងត្រីនីតោះអញ្ចឹងនៅតែខាងក្នុងមានគេខ្លះចោះចូលមើលទាំងអស់គ្នាអូខេណែអូខេឃើញគ្នាយើងមកមុនហើយអូខេឥឡូវនេះពូណិតនិងអ៊ីកាគឺគាត់បានមកដល់ហើយជាមួយនឹងធីមវីសាពួកយើងតោះឥឡូវយើងនឹងដើរចូលទៅក្នុងទាំងអស់គ្នាអូយហេទៀងហេទៀងអូយដល់ទៅដល់ខ្ញុំមិនអត់មិនស្មានថាបោះសាគាត់ដាក់យ៉ាងអញ្ចឹងណាដល់ថ្ងៃទៅគាត់ខាងគេបងឮសំឡេងច្រៀងតែម្ដងបាទជាមួយនឹងក្រុមការងារពួកយើងនោះនៅដេនសូដេនសូវិញនៅខាងនោះហ្នឹងពួកយើងនឹងដើរទៅរកបងសាជាមួយមកទីនេះហើយចង់សួរអារម្មណ៍ពួកគាត់នៅថ្ងៃហ្នឹងក៏មានអារម្មណ៍បែបមិនចង់សួរមួយម៉ារ៉ាហេឡូចង់សួរមួយបងបូឡានិងម៉ារ៉ាមានអារម្មណ៍មិនដែរនៅពេលដែលឃើញបងសាក៏ជាប់ពីថ្ងៃហ្នឹងមើលតើមានក្តីសោកជ្រួញបងប្រុសអូយដល់ខាងឆាប់បានការឆាប់ឆាប់នេះមានអារម្មណ៍យ៉ាងណានៅពេលដែលឃើញបងសាយើងថ្ងៃហ្នឹងក៏ជាប់ពីin love first អ្ហាអញ្ចឹងសូសាវ៉ាណែប្រូតាលបងអត់ដែរបងដែរសាវ៉ាអត់អត់ដែរស្មោះខ្លាំងណាស់អាយ៉ូបងសាឡាញ់ចែនេះប្រាប់ម៉ាក់ចែនេះថាម៉េចប្រាប់ថាស្រឡាញ់កូនគាត់អូបងបងបាយបាយបងអរគុណអូនខ្ញុំភ័យនេះអត់ដែរទេ Hello បងស្នេហ៍បាទឥឡូវហ្នឹងខ្ញុំបានឃើញគាត់ហើយឥឡូវចង់ទូកថាបងមានអារម្មណ៍មិនដែរនៅពេលដែលឃើញបងស្នេហ៍នេះនេះនៅគេបងស្នេហ៍បងមានអារម្មណ៍ដែរពេលឃើញបងស្នេហ៍ពេលឃើញបងស្នេហ៍អត់មិនជាប់ពាក្យមុនមកឯងនោះអមដែរអមដែរចង់មកឯងគាត់ថាបើចង់ជាប់ពាក្យដែរមិនចង់អត់ចង់អូខេបងមានអីជូនពរទៅបងបងឯងជួយមកឲ្យសាយសម្រាប់ឆ្នាំដៃគ្នាកាន់តែរស់ស៊ីមានបានជោគជ័យជោគជ័យស្រឡាញ់គ្នារហូតដល់ចាស់សក់ស្កើឥឡូវជូនបងបងតាមួយអូយជូនប
ូឃើញគាត់សុខចិត្តជំនួសហ្នឹងនៅគាត់មកនេះ Open Gangnam Style Gangnam Style Op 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 អេអេជួយទី Hello អូខេតបងសុំសួរមួយបាទតើមានចំណាប់អារម្មណ៍អីដែរពេលដែលពួកគាត់ទាំងពីរបានតបពាក្យអញ្ចឹងមានអីចូលរួមបងអូមានអីលឿនហ្នឹងណាចូលរួមបងអើតើមានអ្នកជូនពរគាត់អត់សុខសប្បាយអាយុមិនអើយយើងពរឲ្យសុខសប្បាយសុខសប្បាយមានសុភមង្គលមានសុភមង្គលមានលុយច្រើនច្រើនមានលុយច្រើនជួយជូនពរគាត់ពីរនាក់ស្វែងគ្នាដល់ចាក់ខោខ្លះហើយអស់លុយបានច្រើនច្រើនបាទតែប៉ុណ្្នឹងមានបានសុបាយចិត្តសុបាយចិត្តខ្ញុំរំភើបជំនួសព្រោះអីខ្ញុំដឹងមុនអ្នកទាំងអស់គ្នាអេរីអពីពីឆាមានបត្រាបត្រីចាំមានបត្រាបត្រីបាទហើយមើលទាំងមីមានសុភមង្គលឆ្លាច់គ្នារហូតដល់ចាស់ខ្ញុំចាំញ៉ាំហ្មងអូនេះហូបតាហូបជាប់ពាក្យសិនទេហើយអូខេណាស់ឯងមានប៉ុណ្្នឹងឯងអ្នកទាំងអស់គ្នានេះគឺជាវីដេអូមួយចំនួននៅក្នុង story របស់សាននៅនៃជាប់ពីរបស់គាត់ខនតែអ្នកទាំងអស់គ្នាឃើញមុំសាផុសក្នុង story គាត់ហ្នឹងគាត់ដឹងថាកម្មវិធីមួយហ្នឹងគឺសบายប្រពន្ធណាខនតែមុនមិនញ៉ៃពួកគាត់ភ្ជាប់ពីអ្នកទាំងអស់គ្នាអូយមានព័ត៌មានបៃតងច្រើនមែនតើខ្ញុំមិនដឹងថាគាត់បានព័ត៌មានមកវិញណាឡើងច្បាស់ច្បាស់ហ្មងហ្នឹងណាខនតែចេញព័ត៌មានទាំងអស់ហ្នឹងហើយគឺខ្ញុំទទួលបានសារជាច្រើនមែនតើអ្នកទាំងអស់នេះទាំង Facebook ទាំង IG ហើយសំណួរគាត់ហ្នឹងគឺចិត្តតែដូចគ្នាគាត់សួរថាបងបងសារនិងបងសេនីក៏ឈប់ពាក្យនឹងគ្នាថ្ងៃស្អែកមែនអត់បងហើយខ្ញុំវិញខំឆ្លើយគាត់ថាអត់ទេគាត់គ្រាន់តែថតអំវីឲ្យគេតើក៏មានបានភ្ជាប់ពាក្យមកពីណាខ្ញុំខំនិយាយប្រកែកជាមួយពួកគាត់មិនក៏ញ៉ាឈ្នះពួកគាត់ដែរសុំចាញ់មកហ្វេនមកសារនៅហ្វេនមកសេនីនិយាយមែនអញ្ចឹងវីដេអូថ្ងៃហ្នឹងគឺមានតែប៉ុណ្្នឹងទេអ្នកទាំងអស់គ្នាអរគុណច្រើនមែនតើសម្រាប់ការមើលរបស់អ្នកទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ